បាទជំរាបសួរអតិជនអស់គ្នាខ្ញុំបាទគុណណាន់ថ្ងៃនេះផងដែរខ្ញុំនឹងធ្វើការលើកឡើងតកតងនឹងព័ត៌មានក៏ដូចជាព្រឹត្តិការណ៍ផ្សេងៗដែលពាក់ព័ន្ធជាមួយបំរែបំរួលនៅថ្លៃទីផ្សាររបស់យើងបាទការពីម្សិលមិញយើងធ្វើការផ្ដោតសំខាន់ទៅលើព្រឹត្តិការណ៍ធំៗចំនួន2បាទដែលទី1គឺយើងនិយាយអំពីតកតងនឹងការចេញផ្សាយទៅលើទំនិញសេដ្ឋកិច្ចដ៏ធំរបស់សហរដ្ឋអាមេរិកគឺតកតងទៅនឹងអតិផរណានិងព្រឹត្តិការណ៍ទី2គឺនៅវេលាម៉ោង1រំលងអាធ្រាត្រគឺនិយាយអំពីកិច្ចប្រជុំរបស់FOMC ឬក៏យើងហៅនិយាយថាជាកិច្ចប្រជុំរបស់ធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនៅក្នុងការអនុវត្តគោលនយោបាយរូបិយវត្ថុក៏ដូចជាការប្រកាសទៅលើអត្រាការប្រាក់របស់គេតកតងក្នុងលទ្ធផលនៃកិច្ចប្រជុំយ៉ាងណានោះខ្ញុំនឹងធ្វើការជំរាបជូនអតិជនទាំងអស់គ្នាជាដំបូងយើងមកនិយាយអំពីការចេញផ្សាយទៅលើទំនិញសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកបាទដែលតកតងក្នុងទំនិញអតិផរណាដែលការពីយប់មិញនៅវេលាម៉ោង 7:30 នាទីគឺមានការចេញផ្សាយទៅលើទំនិញអតិផរណាមួយដែលបង្ហាញពីការធ្លាក់ចុះដែលយើងមើលឃើញថាអតិផរណាប្រចាំឆ្នាំរបស់គេគឺធ្លាក់មកនៅត្រឹម 3.3% ដែលការព្យាករណ៍របស់គេគឺ 3.4% អញ្ចឹងយើងឃើញថាកម្រិតនៃអតិផរណារបស់សហរដ្ឋអាមេរិកវាមានការធ្លាក់ចុះបន្តិចបន្តួចតើវាមានឥទ្ធិពលយ៉ាងណាទៅលើលុយដុល្លារតកតទៅនឹងទិន្នន័យមួយនេះនៅពេលដែលចេញផ្សាយទៅលើទិន្នន័យមួយនេះគឺធ្វើឲ្យលុយដុល្លារវាមានការចុះខ្សោយហើយតម្លៃមាសនៅពេលនោះក៏វាបានហក់ឡើងផងដែរគឺវាបានហក់ឡើងរហូតដល់តម្លៃ $2,341នៅក្នុងមួយអោនប៉ុន្តែទោះបីយ៉ាងណាក៏ដោយតកតងទៅនឹងទិន្នន័យអតិផរណារបស់សហរដ្ឋអាមេរិកដែលចេញផ្សាយការពីម្សិលមិញនោះទោះបីជាយើងឃើញថាវាមានការធ្លាក់ចុះក៏ពិតមែនប៉ុន្តែវាមានការធ្លាក់ចុះតិចតួចតែប៉ុណ្ណោះវាមិនទាន់ដល់ចំណុចនៅអ្វីដែលសហរដ្ឋអាមេរិកចង់បាននៅឡើយនោះទេបាទដែលនេះហើយជាមូលហេតុធ្វើឲ្យតម្លៃហាងឆេមីវាឡើងត្រឹមតែកម្រិត $2,341នៅក្នុងមួយអោនហើយក៏វាបានធ្លាក់ចុះមកវិញដែរនៅក្នុងព្រឹកនេះគឺនៅក្នុងតម្លៃ $2,314នៅក្នុងមួយអោនអញ្ចឹងយើងឃើញថាកំសួលនៅក្នុងការឡើងដោយសារតែអតិផរណារបស់សហរដ្ឋអាមេរិកចេញផ្សាយការពីមិនមិញវាមានការប្រែប្រួលតិចតួចដោយសារតែវាមានការធ្លាក់ចុះទៅលើអតិផរណានឹងក៏តិចតួចដូចគ្នាជាកិច្ចបន្ទាប់ខ្ញុំសូមធ្វើការលើកឡើងតកតងនឹងលទ្ធផលនៅក្នុងកិច្ចប្រជុំរបស់ FOMC ឬក៏ធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកកាលពីយប់មិញតកតងនឹងលទ្ធផលនៃកិច្ចប្រជុំនេះគឺគេបានបង្ហាញឲ្យឃើញថាគឺធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនៅតែរក្សាអត្រាការប្រាក់ឲ្យនៅដដែលគឺ 5.5% ក៏ប៉ុន្តែនៅក្នុងកំឡុងពេលនោះដែរលោក Jerome Powell ដែលជាប្រធានធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកក៏លោកបានថ្លែងសន្និដ្ឋានថាតកតងនឹងការកាត់បន្ថយទៅលើអត្រាការប្រាក់នៅក្នុងឆ្នាំ2024នេះគឺថយនៅត្រឹមតែមួយដងប៉ុណ្ណោះតែมันបានបញ្ជាក់ឲ្យច្បាស់ថាគឺគេនឹងធ្វើការកាត់នៅខែណានៅក្នុងឆ្នាំ2024នេះនៅឡើយនោះទេប៉ុន្តែលោកក៏បានបញ្ជាក់បន្ថែមថាតកតងទៅនឹងចំនួនដងនៅក្នុងការកាត់បន្ថយអត្រាការប្រាក់នឹងលើកឡើងទៅឆ្នាំក្រោយគឺឆ្នាំ2025ដែលលោកបានបញ្ជាក់ថាគឺនឹងធ្វើការកាត់ចំនួន3ដងដូចឆ្នាំ2024ដែលលោកបានលើកឡើងកាលពីដើមឆ្នាំជុំវិញរឿងរ៉ាវនៅក្នុងការដែលលោកបានសម្រេចថាតកតងទៅនឹងការកាត់បន្ថយអត្រាការប្រាក់នៅក្នុងឆ្នាំ2024នេះមកនៅត្រឹមតែមួយដងនោះគឺដោយសារតែលោកបានតាមដានទៅលើស្ថានភាពសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកខ្លួនឯងផ្ទាល់ក៏ដូចជាទិន្នន័យសេដ្ឋកិច្ចផ្សេងៗដែលបង្ហាញឲ្យឃើញថាគឺមិនទាន់ជាហេតុផលឬក៏ជាកត្តាមួយដែលជំរុញឲ្យលោកធ្វើការកាត់បន្ថយអត្រាការប្រាក់នៅឡើយនោះទេគឺអាចនៅមានឱកាសរក្សាអត្រាការប្រាក់ឲ្យនៅដដែលដូច្នេះហើយនេះជាមូលហេតុមួយធ្វើឲ្យលោកសម្រេចនៅក្នុងការរក្សាអត្រាការប្រាក់ឲ្យនៅដដែលគ្រាន់តែបញ្ជាក់ថាអាចនឹងមានការកាត់ត្រឹមតែមួយដងតែប៉ុណ្ណោះនៅក្នុងឆ្នាំនេះក៏ប៉ុន្តែតកតងទៅនឹងហេតុផលដែលធ្វើឲ្យលោកអាចនឹងធ្វើការកាត់បន្ថយអត្រាការប្រាក់នោះគឺនៅលើកត្តា
ាតែមួយគឺតកតងនឹងទីផ្សារការងាររបស់សហរដ្ឋអាមេរិកដែលលោកបានបញ្ជាក់ថាប្រសិនបើទីផ្សារការងាររបស់សហរដ្ឋអាមេរិកមានការធ្លាក់ចុះជាបន្តបន្ទាប់ឬក៏ឃើញថាវាមានសញ្ញាអវិជ្ជមានណាមួយនោះលោកនឹងធ្វើការសម្រេចចិត្តនៅក្នុងការកាត់បន្ថយអត្រាការប្រាក់ភ្លាមតែម្ដងដូច្នេះហើយតកតងនឹងព្រឹត្តិការណ៍ទាំងអស់នេះបើយើងមើលទៅលើទីផ្សារគឺយើងមើលឃើញថាប្រាក់ដុល្លារហាក់បីជាមិនទាន់ដាច់ស្រេចនៅឡើយនោះទេមានន័យថាប្រាក់ដុល្លារមិនខ្សោយដាច់ឬក៏មិនខ្លាំងដាច់ឬក៏ធ្វើឲ្យទីផ្សារមានវាអាចមានការឡើងចុះនៅក្នុងកម្រិតមួយដែលយើងមើលឃើញថាវាអាចឡើងចុះនៅក្នុងកម្រិតមួយទៀតដូច្នេះអតិជនទាំងអស់អាចធ្វើការវិនិយោគទៅលើទីផ្សារនោះទៅតាមស្ថានភាពនៃព័ត៌មានជាក់ស្ដែងជាពិសេសគឺតកតងនឹងទិន្នន័យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកតែម្ដងហើយគួររំលឹកផងដែរថានៅក្នុងថ្ងៃនេះក៏មានទិន្នន័យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនឹងចេញផ្សាយផងដែរនៅវេលាម៉ោង 7:30 នាទីគឺតកតងទៅនឹង PPI ដែលជាទិន្នន័យនៃផលិតកម្មក៏ដូចជាទិន្នន័យតកតងទៅនឹង Jobless Claim ដែលជាទិន្នន័យអត្រាអ្នកអត់មានការងារធ្វើរបស់សហរដ្ឋអាមេរិកដែលគេធ្វើការក្លែមដើម្បីទទួលបានប្រាក់ចុះការចាយវាយដូច្នេះទិន្នន័យក្នុងថានេះជាពិសេសគឺតកតងទៅនឹងចប់លើក្លែមតែម្ដងដែលជាទិន្នន័យមួយដ៏សំខាន់របស់ធនាគារកដាដែលគេតែងតែយកចិត្តទុកដាក់នោះតើនឹងមានលទ្ធផលបែបណាបើសិនជាទិន្នន័យតកតងទៅនឹងចប់លើក្លែមមានការកើនឡើងនោះមានន័យថាទីផ្សារការងារអាចនឹងមានការធ្លាក់ចុះអញ្ចឹងតម្លៃប្រាក់ដុល្លារវានឹងមានការធ្លាក់ចុះអាចនឹងធ្វើឲ្យតម្លៃមានវាមានការកើនឡើងផងដែរដូច្នេះសូមអតិជនធ្វើការតាមដានទាំងអស់គ្នានៅវេលាម៉ោង 7:30 នាទីនៅយប់នេះបន្តមកទៀតនេះយើងងាកមកចាប់រំទៅលើតម្លៃហាងឆេងប្រេងវិញម្ដងតកតងនឹងតម្លៃហាងឆេងប្រេងកាលពីសប្ដាហ៍មុនបើយើងមើលទៅយើងឃើញថាប្រេងបានធ្លាក់ចុះរហូតដល់តម្លៃ 72.93 ដុល្លារនៅក្នុងមួយបារ៉ែលហើយក៏បានបន្តងើបឡើងវិញងើបឡើងរហូតដល់តម្លៃ 78.94 ដុល្លារក្នុងមួយបារ៉ែលប៉ុន្តែទោះបីយ៉ាងណាក៏ដោយកាលពីម្សិលមិញវាមានការធ្លាក់ចុះមកវិញតិចតួចបាទដែលវាធ្លាក់ចុះពីតម្លៃ 78.94 ដុល្លារក្នុងមួយបារ៉ែលរហូតដល់តម្លៃ 77.89 ដុល្លារក្នុងមួយបារ៉ែលតកតងនឹងមូលហេតុដែលធ្វើឲ្យតម្លៃប្រេងមានការធ្លាក់ចុះកាលពីម្សិលមិញគឺតកតងទៅនឹងការបង្ហាញទៅលើរបាយការណ៍ stock print របស់សហរដ្ឋអាមេរិកដែលបង្ហាញឲ្យឃើញថាមានការសល់ច្រើនអញ្ចឹងមានការសល់ច្រើនគឺបង្ហាញឲ្យឃើញបន្តទៀតថាតកតងនឹងតម្រូវការប្រេងវាមានការធ្លាក់ចុះហើយក៏មានការគូបញ្ជាក់ផងដែរអំពីរដ្ឋបាលព័ត៌មានធម្មពលរបស់សហរដ្ឋអាមេរិកដែលគេបានថ្លែងថាតកតងទៅនឹងតម្រូវការប្រេងនៅក្នុងឆ្នាំនេះអាចនឹងមានការធ្លាក់ចុះដោយសារតែបញ្ហាពិភពលោកក៏ដូចជាតកតងទៅនឹងបញ្ហាសេដ្ឋកិច្ចវាមានការធ្លាក់ចុះផងដែរហើយក៏ជាការដែលជំរុញឲ្យកាត់បន្ថយក្នុងការប្រើប្រាស់ប្រេងដើម្បីជាការការពារផ្នែកបរិស្ថានមួយរបស់ពិភពលោកផងដែរក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយតម្លៃប្រេងក៏អាចនៅតែមានឱកាសធ្វើការហក់ឡើងផងដែរដោយសារតែមានហេតុផលធំៗចំនួន2ដែលហេតុផលទី1នោះគឺតកតងទៅនឹងទីភ្នាក់ងារធម្មពលអន្តរជាតិគឺគេបានបញ្ជាក់ថាតកតងទៅនឹងតម្រូវការប្រេងនៅលើពិភពលោកគឺអាចនឹងមានការកើនឡើងរហូតដល់ 1.1 លានបារ៉ែលក្នុងមួយថ្ងៃដែលនេះបង្ហាញអំពីតម្រូវការកើនឡើងអញ្ចឹងនៅពេលដែលតម្រូវការកើនឡើងបែបនេះធ្វើឲ្យតម្លៃប្រេងនឹងមានការកើនឡើងដូចគ្នាហើយហេតុផលទី2នេះគឺតកតងទៅនឹងការអនុវត្តគោលនយោបាយរូបិយវត្ថុរបស់សហរដ្ឋអាមេរិកទោះបីជាពេលបច្ចុប្បន្ននេះសហរដ្ឋអាមេរិកមិនទាន់បានសម្រេចក្នុងការកាត់បន្ថយអត្រាការប្រាក់ក៏ដោយក៏ប៉ុន្តែនៅខាងមុខគឺសហរដ្ឋអាមេរិកអាចនឹងមានឱកាសក្នុងការកាត់បន្ថយអត្រាការប្រាក់បើសិនជាចាំបាច់ណាមួយដូច្នេះហើយនៅពេលនោះហើយដែលធ្វើឲ្យពិភពលោកក៏ដូចជាស្ថានភាពសេដ្ឋកិច្ចរបស់ពិភពលោកនឹងមានការងើបឡើងវិញហើយជំរុញឲ្យមានតម្រូវការប្រេងហើយតម្លៃប្រេងអាចនឹងមានការងើបឡើងវិញផងដែរដូច្នេះនៅក្នុងឱកាសនេះអតិថិជនទាំងអស់អាចធ្វើការវិនិយោគប្រេងនៅក្នុងរយៈពេលវែងដែលតម្លៃប្រេងនៅក្នុងពេលបច្ចុប្បន្ននេះគឺនៅក្រោម80ដុល្លារនៅក្នុងមួយបារ៉ែលដូច្នេះជាឱកាសមួយដែលអតិថិជនអាចធ្វើការវិនិយោគរយៈពេលវែងដើម្បីទទួលបានផលចំណេញអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់យើងខ្ញុំជាចុងក្រោយខ្ញុំបាទគុណណាន់សូមអរគុណសូមជម្រាបលា GFG Investment. Now everyone can get gold.